Hello everyone, my name is Ravuth. I study in level 4 and today I'm glad to sharing you guys some of my reading story and the title is Building the Cat. The mind one column meeting to decide on a plan to free themselves of their enemy, the cat. At least they wish to find some way of knowing when she was coming so they might have time to run away. Indeed, something had to be done, for they live inside constant fear of her claws that they hardly dare stir from their den by night or day. Many plans were discussed, but none of them were thought good enough. At last a very young mouse got up and said, "I have a plan that seems very simple, but I know it will be successful. All we have to do is to hang a bell about a cat's neck. When we hear the bell ringing, we will know immediately that our enemy is coming." All the mice were much surprised that they had not thought of such a plan before, but in the midst of the rejoicings over their good fortune, an old mouse arose and said, "I will say that the plan of the young mouse is very good, but let me ask one question. Who will build the cat?" It is one thing to say that something should be done, but quite a different matter to do it. The translate សំឡេងកណ្ដឹងរបស់ឆ្មាសិតកណ្ដុរធ្លាប់បានកោះហៅកិច្ចប្រជុំមួយដើម្បីសម្រេចចិត្តលើផែនការរំដោះខ្លួនចេញពីសត្រូវរបស់ពួកគេគឺសត្វឆ្មាយ៉ាងហោចណាស់ពួកគេចង់រកវិធីដឹងថាតើឆ្មានៅមកដល់នៅពេលណាដូច្នេះពួកគេមានពេលសម្រាប់រត់គេចខ្លួនប្រកាសណាស់មានរឿងខ្លះដែលពួកគេត្រូវធ្វើព្រោះពួកគេរស់នៅដោយខ្លាចក្រញាំជើងរបស់សត្វឆ្មាដែលពួកគេស្ទើរតែមិនហ៊ានចេញពីរូងទាំងពេលយប់ឬពេលថ្ងៃផែនការជាច្រើនត្រូវបានជជែកពិភាក្សាគ្នាប៉ុន្តែគ្មាននរណាម្នាក់ក្នុងចំណោមពួកគេត្រូវបានរកឃើញគំនិតល្អគ្រប់គ្រាន់នោះទេហើយនៅទីបំផុតកណ្ដោមួយក្បាលបានក្រោកឡើងហើយនិយាយថាខ្ញុំមានផែនការមួយដែលហាក់ដូចជាសាមញ្ញប៉ុន្តែខ្ញុំដឹងថាវានឹងទទួលបានលទ្ធផលជោគជ័យអ្វីដែលយើងត្រូវធ្វើគឺព្យួរកណ្ដឹងនៅករបស់ឆ្មានៅពេលដែលសំឡេងកណ្ដឹងបានបន្លឺឡើងយើងនឹងដឹងភ្លាមថាសត្រូវរបស់យើងកំពុងតែមកសត្វកណ្ដោទាំងអស់ភ្ញាក់ផ្អើលយ៉ាងខ្លាំងដែលពួកគេមិនបានគិតផែនការបែបនេះពីមុនមកប៉ុន្តែនៅកណ្ដាលនៃភាពត្រេកអរនិងសំណាងល្អរបស់ពួកគេកណ្ដុរចាស់មួយបានក្រោកឡើងហើយនិយាយថាខ្ញុំនឹងនិយាយថាផែនការរបស់កណ្ដុរវ័យក្មេងគឺល្អណាស់ប៉ុន្តែខ្ញុំសូមសួរសំណួរមួយតើនរណាដែលជាអ្នកត្រូវបំពាក់កណ្ដឹងឲ្យសត្វឆ្មាវាជារឿងមួយដែលត្រូវនិយាយថាអ្វីមួយដែលត្រូវធ្វើប៉ុន្តែមានរឿងខុសគ្នានៅក្នុងការធ្វើវា I finished my reading. Thank you so much for listening it. ខ្ញុំបានបញ្ចប់ការអានរបស់ខ្ញុំហើយអរគុណអ្នកទាំងអស់គ្នាដែលបានស្ដាប់ការអានមួយនេះ